បាទវាស៊ីស៊ីគេថាមនុស្សទៅមានស្នេហាមើលត្រីវាស្វីតជាងឯងទៀតអញអើយអញអត់គូនគេសោះហើយវាស្វីតដល់ឲ្យកាច់យកមកវាថើបគ្នាយុគនេះថាតោកលេងប៉ត្រីតទៅយ៉ាងណាណៃណាបងអេងតោជាមួយនាងណាទៅនេះបានអាយដលមកដាក់ឯណាណៃអត់យកទេយកអត់ឈើហើយដាក់អីគេដាក់អីគេណាគេខ្លះ fan អូននេះឥឡូវអូនឈឺហើយណែឡើងជួមពេញខ្នងពេញអីអស់ហើយលេង TikTok ពេលចង់ចង់ប្រាប់ថាស្រឡាញ់អ្នកទាំងអស់គ្នាចាញ់ហើយចាញ់ហើយ15,000ចាញ់ហើយបានមកស្លឹកនឹងអានចាយស្រឡាញ់ពួកអីវាស្អាតណាស់ហើយទុកជាអនុស្សាវរីយ៍គុនដល់អ្នកនៅ TikTok ទាំងអស់គ្នាដែលជិច like ហើយនឹង follow account ខ្ញុំនិយាយទៅ account មួយនោះខ្ញុំធ្វើលេង3ថ្ងៃឯងតែអ្នក follow ច្រើនខែមែនតើទៅមិនក្រោយទេខ្ញុំអរគុណចំនួនណាស្អប់អ្នកស្រែក៏ប៉ុន្តែពេលទៅទិញមន់ទិញបន្លែអីសួររបស់នោះស្រែអត់មន់នោះមន់ស្រែអត់អូយហេបើស្អប់អ្នកស្រែមកចូលចិត្តអ្នកស្រែមកចូលចិត្តអីអញ្ចឹងកុំញ៉ាំរបស់ស្រែស្រែអីញ៉ាំរបស់គីមីទៅព្រោះឥឡូវសបូគីមីច្រើនណាស់អញ្ចឹងញ៉ាំចុះអ្នកធ្វើការថ្មីអេងាកមកមន់តិចមកអូយស្អាតអូយហេតឡើងធ្វើចរិតស្អីស្អាតអូយអូយកុំចូលចរិតនៅក្នុងរឿងចូលមកប្រាក់ក្នុងជីវិតក្នុងរឿងនេះតួសម្ដែងរបស់បងអាចនឹងចុះញោមអូនតែនៅក្នុងជីវិតពិតបងមិនដាច់ចាញ់អ្នកណាទេញោមឆ្ងល់មិនកតិតុសប្ងាយកលីងក៏មិនដែលឃើញបេះដូងអីណាណាមិនឃើញយុណាអន្តែកទៅឃើញតើអ្នកមើលណារឹបមើលនាក់ទៅពីឲ្យបេះដូងក៏100 200ឆ្អែតចិត្តអស់ក៏ស្អប់គ្នាសម្បើម្លេះឲ្យបេះដូងមួយរវិងងើបអានេះចោះថាមានអ្នកគេកូនអ្នកស្រែដូចខ្ញុំយល់ដូចគ្នាចោះធានមួយគីឡូស្រែឥឡូវមិនឲ្យជ្រុលត្រូវ3ថ្ងៃអត់តរួចទៀតនិយាយមែនហើយឥឡូវមកអង្គុយលេងទៀតអង្គុយស៊ីស្រែដីស្អីគេស្អាតក្រាស់ហើយឡើងលាបក្រាស់ញុំក្រាស់យើងហីចង់និយាយថាបានតែខមមិនចង់ឲ្យយល់ហើយគ្មានរឿងឆាតមួយថ្ងៃគេធ្វើផលបើមិនចេះខ្លាចហើយចង់បានសងសាធ្វើស្អីហាអឺនិយាយថាព្រឹកមកខ្ញុំទៅពេទ្យពេទ្យគាត់ពិនិត្យមើលទៅគាត់ថាឥឡូវខ្ញុំអស់បេះដូងអត់ហើយអញ្ចឹងអ្នកមើល TikTok ខ្ញុំហ្នឹងពេលឃើញហើយកុំភ្លេចឲ្យបេះដូងខ្ញុំអ្នកមួយហងនេះខ្ញុំអ្នកកំពុងស្ពឺស្អីគេនេះឡានអញថាដូចមែនឡានទេខ្ញុំឡើងមុនមែនមុខទឹកមុខវាក្រាស់ក្រាណាវាអានឹងមេវាអានេះកូនឯងពួកឯងទៅណាចាពួកឯងច្រឡំលេខហើយខ្ញុំអត់មានចូលកាស៊ីណូទេ
្មានក្រុមលក់ឆ្នោតណាទៅចឹងចំហខំយើងក៏អត់ទៅមុខចាក់ពេកដែរណាយើងអត់ទៅមុខចាក់ពេកទេពេលណាគេឆ្កឹះជើងទៅដួលកាប់មុខហើយជើងយកមកលម្អប៉ុណ្ណេះគេថាខ្លួនឯងមកមកនៅមិនបាច់ទៅមុខពេកបាច់ប្រឆិតពេកមកមកអាចទុកខ្លួនឯងឲ្យមានលំនឹងបានហើយបើកាលណាយើងកំពុងតែឈរយើងមានអារម្មណ៍ថាចេះបើនេះថាយើងឈរអត់ត្រូវទេយើងអត់មានលំនឹងទេអញ្ចឹងយើងឈរមកចំណត់ទឹកសក់មកលម្អហើយដៃដូចគ្នាខំប៉ុណ្ណឹងពេលដែរអឺពេលខ្ញុំហាក់បាយឧទាហរណ៍ខ្លួនយើងកំពុងនៅខាងហ្នឹងណាមើលអត់នេះឧទាហរណ៍កំពុងនៅហ្នឹងខ្ញុំហាក់បាយទៀងមកបាយចេះវិញដាក់ជើងចុះហើយឧទាហរណ៍ដូចគ្នាថាយើងកំពុងតបាយនៅខាងនេះខ្ញុំហាក់បាយអញ្ចឹងយើងកុំត្រឡប់មកចេះវិញណាហោះហើយខ្លួនយើងមិននៅខាងនេះមែនទេបាទយើងត្រូវទៅវិញបាយមកនេះវិញយល់ទេអញ្ចឹងតែមានដូចគ្នាខ្ញុំហាក់បាយគឺមិនមែនត្រឡប់ខ្លួនចេះណាបានតែថាខ្លួនយើងគឺបាយចេះហើយអត់មានអីបាយទេមែនតែទៅដូចយើងបាយចេះមួយពីរអត់មានអីបាយទេគ្រាន់តែយើងយកក្រអួតវិញទៅគេញ៉ាំបាច់ជិះឈីយ៉ាគេចេះតោះហើយខ្ញុំមិនមានញ៉ាំផងអពុមិញ៉ាំម៉ែយកខ្លួនមកមកបេះគឺមកមកទៅអត់ຕ້ອງញ៉ាំផ្ទះកូនឯងទៅវិញមកជួបកំាប់កំាប់ដូចបងវាទៀតបងកូនឈ្មោះអីគេអេតងរឿងអមមកទៅមកទាំងមកទាំងនេះឆ្ងាញ់នេះកូនណាបងជួយចាត់ទៅតាអើយចង់ណាយណាយកូនអាយុម៉ែណាពីញ៉ាំចូលហៀនណាណៃណៃឲ្យកូនមិនបងនៅមានទីឲ្យកូនមានអញ្ចឹងអូនកូនឈ្មោះអីមកតែពេលមកអីចូលមួយខ្លាំងអីពួកអផផហ្នឹងស្អីស្អីក៏ផឹកបាន